នុពិសេសរវាងវិសាខាភ្នំពេញក្រោននៅយប់នេះបានមកដល់ហើយយើងមកស្ដាប់ការយល់ឃើញរបស់កីឡាករនិងគ្រូវឹកនៃក្រុមទាំងពីរការប្រកួតដ៏ជក់ចិត្តសម្រាប់សប្ដាហ៍នេះគឺរវាងភ្នំពេញក្រោនដែលជាក្រុមម្ចាស់ជើងឯកជាមួយនឹងវិសាខាការប្រកួតយើងដឹងហើយថាគឺជាការប្រកួតដែលជក់ចិត្តមួយដែលអ្នកគ្រប់គ្រងរំពឹងចូលរួមទស្សនាច្រើនហើយជុំវិញនឹងការយល់ឃើញរបស់លោក Simon McMinimi ដែលជាគ្រូវឹកវិសាខានោះយល់ឃើញថានេះគឺជាការប្រកួតសំខាន់មួយហើយក៏ជាការប្រកួតធំផងដែរគណៈដែលក្រុមទាំងពីរសុទ្ធសឹងតែជាក្រុមល្អៗនៅលីគកម្ពុជាលោកមានបទពិសោធន៍ជាមួយនឹងភ្នំពេញក្រោនសម្រាប់ការប្រកួតសុភខាប់នេះពេលកន្លងមកហើយក៏ជាភាពដែលឈឺចាប់មួយដែរដែលក្រុមរបស់លោកធ្លាប់ចាញ់ភ្នំពេញក្រោននៅប្រមាណនាទីចុងក្រោយដោយសារតែការបាត់បង់ការប្រមូលអារម្មណ៍ប៉ុន្តែលោកបានបំភ្លេចអស់ហើយជាមួយនឹងកូនក្រុមសម្រាប់រឿងរ៉ាវទាំងនោះហើយយកវាមកធ្វើបទពិសោធន៍ដើម្បីត្រៀមប្រកួតនៅថ្ងៃនេះលោកបានបញ្ជាក់ដែរថាវានឹងជារឿងពិបាកក្នុងការឈ្នះវិសាខានៅក្នុងដីរបស់វិសាខាគណៈដែលត្រូវតែយកឲ្យបាន3ពិន្ទុសម្រាប់ការប្រកួតនេះសម្រាប់លោក Oleg Starensky ដែលជាគ្រូវឹកភ្នំពេញក្រោនវិញបានយល់ឃើញថាការប្រកួតនេះគឺជាការប្រកួតដ៏ល្អដែលមានអ្នកគ្រប់គ្រងទន្ទឹងរង់ចាំទស្សនាច្រើនហើយវានឹងខ្លាយទៅជាការប្រកួតដែលមានការប្រកួតប្រជែងខ្ពស់មួយគណៈដែលក្រុមទាំងពីរសុទ្ធសឹងតែមានកីឡាករល្អៗក៏ផ្ដោតទៅលើការប្រកួតថ្ងៃស្អែកនេះមុននឹងការចាក់ចេញទៅប្រកួតជាមួយនឹងក្រុមហ្វីលីពីនហើយលោកបានប្រកាសចិត្តថាក្រុមទាំងពីរទាំងក្រុមភ្នំពេញក្រោននិងវិសាខាសុទ្ធតែចង់ឈ្នះពានរង្វាន់ដូច្នេះនឹងដាក់កីឡាករល្អៗនៃក្រុមរបស់ខ្លួនចូលលេងដើម្បី3ពិន្ទុជាមួយនេះដែរក៏មានភាពចាប់អារម្មណ៍ជុំវិញនឹងការលើកឡើងរបស់អ្នកចាំទីដៃស្អិតហ៊ុលកំហុយដែលរូគេបានយល់ឃើញថារូគេនិងក្រុមរបស់ខ្លួនបានត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួតនេះហើយនឹងធ្វើអស់ផលិតភាពដើម្បីទទួលបាន3ពិន្ទុនិងបញ្ជាក់ទៅកាន់អ្នកគ្រប់គ្រងបាល់ទាត់ជាតិយើងថាវិសាខាគឺជាក្រុមដែលខ្លាំងជាងគេនៅក្នុងប្រទេសមួយវិញទៀតនោះយើងក៏ដឹងហើយថាជុំវិញនឹងតម្លៃសម្បត្តិដែលចូលទស្សនាគឺ5ដុល្លារអាចថាថ្លៃជាងគេហើយសម្រាប់ការប្រកួតប្រជែងនេះតែគឹមហុយបានបញ្ជាក់ថានឹងខ្លាយទៅជាការប្រកួតដែលជក់ចិត្តនិងមិនធ្វើឲ្យអ្នកទិញសម្បត្តិចូលរួមទស្សនាខកបំណងឡើយនេះគឺជាការយល់ឃើញរបស់កីឡាករក៏ដូចជាគ្រូវឹកនៃក្រុមទាំងពីរមុននឹងការប្រកួតយប់នេះម៉ោង6មកដល់នៅកីឡាដ្ឋានព្រីនរបស់វិសាខា